ជំរាបសួរប្រិមិត្តដែលនិយមតាមដានស្ដាប់ព្រមមានចំណេះដឹងផ្សេងផ្សេងតាមបណ្ដាសង្គម YouTube ទាំងអស់គ្នាថ្ងៃនេះខ្ញុំបាទសូមជូនព័ត៌មានថ្មីមួយក្រុមចំណងជើងថាក្រោយពេលខាត់ខ្លួនកូនអុកញ៉ាបបប្រើ AK47 គម្រាមគេនោះស្រាប់តែសម័យខ្លួនបានសារភាពថា AK47 នោះមិនមែនជារបស់ខ្លួនទេបើគ្រាន់តែជាអ្វីបងប្អូនបាទអាវុធ AK កាន់នៅក្នុងដៃមិនត្រឹមប៉ុណ្ណោះបាទដាក់នៅក្នុងរថយន្តម៉ាស្ដាស្រីទំនើបរបស់ខ្លួនបាទលើកយកមកសម្ញែងគេនៅពេលដែលមានចំនួនបន្តិចបន្តួចបាទនៅលើការធ្វើដំណើរនៅលើដងផ្លូវស្រាប់តែធ្វើឲ្យមហាជនជាច្រើនមានការខឹងសម្បាននិងមិនចូលចិត្តបាទនៅបរោះខាងលើដែលអាងខ្លួនជាកូនអុកញ៉ាហើយមុខដូចចិនកាប់ជ្រូកបាទពាក់ព័ន្ធជាមួយនឹងបញ្ហានេះផងដែរដូច្នេះកុំឲ្យប្រិយមិត្តរបស់យើងរងចាំយូរសូមមេត្តាជួយ Subscribe និង Like យោងទៅតាមសេចក្តីប្រកាសព័ត៌មានរបស់ស្នងការដ្ឋាននគរបាលខេត្តកំពង់ឆ្នាំងលោកបានឲ្យដឹងថាកាលពីថ្ងៃទី31ខែសីហាឆ្នាំ2020វេលាម៉ោង 16:45 នាទីនៅចំណុចផ្លូវចូលចំការច្បាប់បាទចូលចំការអំពៅរបស់ក្រុមហ៊ុនអង្ញាញឹមថនបាទហៅកៅស្ថិតនៅក្នុងភូមិថ្នល់កែងឃុំក្បាលតើស្រុកទឹកផុសខេត្តកំពង់ឆ្នាំងកើតមានករណីទំនាស់ពាក្យសម្ដីគ្នារវាងបាទអ្នកជិះរថយន្តនិងអ្នកបើកម៉ូតូដែលអ្នកបើករថយន្តនោះឈ្មោះញឹកផលបាទភេទប្រុសអាយុ38ឆ្នាំជនជាតិខ្មែររស់នៅភូមិថ្នល់កែងឃុំក្បាលតើស្រុកទឹកផុសខេត្តកំពង់ឆ្នាំងបាទមុខរបរមើលការខុសត្រូវចំការច្បារអំពៅបាទនឹងអ្នកបើកបរបាទម៉ូតូឈ្មោះប្រាក់បាទសំបានភេទប្រុសអាយុ30ឆ្នាំរស់នៅភូមិក្រសាំងដោះឡើងបាទឃុំក្បាលតើស្រុកទឹកផុសខេត្តកំពង់ឆ្នាំងបើកបរម៉ូតូនៅក្នុងស្ថានភាពស្រវឹងបាទបោដោយទៅធ្វើស្រែចំការនៅក្នុងករណីនេះផងដែរឈ្មោះញឹកផលបានយកអាវុធបាអាកា47ចាញ់ពីក្នុងរថយន្ត Mazda របស់ខ្លួនមកគម្រាមឈ្មោះប្រាក់សំបានបាប៉ុន្តែមិនបានបាផ្ទួអាវុធនោះទេពេលទទួលបានព័ត៌មានខាងលើលោកស្នងការនគរបាលបាខេត្តបានបញ្ជាកម្លាំងបាជំនាញព្រមត្តនខេត្តស្រុកបាននឹងប៉ចុះទៅដល់កន្លែងកាត់ហេតុធ្វើការស្រាវជ្រាវស៊ើបអង្កេតនឹងបានខាត់ខ្លួនឈ្មោះញឹកផលបាទបញ្ជូនមកស្នងការដ្ឋាននគរបាលខេត្តដើម្បីចាត់ការទៅតាមនីតិវិធីបាទរីឯឈ្មោះប្រាក់សមានក៏គេចខ្លួនអ្នកនាំពាក្យនៃស្នងការដ្ឋាននគរបាលខេត្តកំពង់ឆ្នាំងបាទសូមធ្វើការប្រកាសព័ត៌មានជូនមតិសាធារណជនឲ្យបានជ្រាបថាមួយឈ្មោះញឹកផលបានឆ្លើយសារភាពបឋមថាអាវុធ AK47 របស់ដែលកាន់គឺជាអាវុធបាទដែលរើបាននៅក្នុងដីពេលភ្ជួរដាំអំពៅហើយយកមកដោះខាត់បាទបាញ់ថ្នាំថ្មីពីករណីលោកស្នងការបានបញ្ជាឲ្យមន្ត្រីជំនាញចាត់ការយ៉ាងតឹងរ៉ឹងទៅលើតាមច្បាប់ជាធរមាន3បាទសូមអញ្ញាសូមអរគុណដល់អ្នកប្រាប្រាបាទបណ្ដាញទំនាក់ទំនងសង្គមមួយចំនួនដែលបានសបផ្សាយព័ត៌មានបន្តប្រកបដោយសិលធម៌ហើយជឿជាក់មកលើចំណាត់ការរបស់សមត្ថកិច្ចនគរបាលខេត្តកំពង់ឆ្នាំងផងដែរបាទដូច្នោះព័ត៌មាននេះមានប៉ុណ្ណឹងដើម្បីទទួលបាននៅព័ត៌មានថ្មីថ្មីបន្ថែមទៀតសូម Subscribe និង Like ខ្ញុំបាទសូមអរគុណនិងសូមគោរពលា